ចុះតែកុំបោះបង់ចោលមានថ្ងៃមានយប់ជីវិតតែងមានល្អមានអាក្រក់ជារឿងធម្មតាកំហឹងជាកែវពង្រីកធ្វើឲ្យរឿងតូចក្លាយជារឿងធំបើចង់ចាប់កំហុសមនុស្សអ្នកនឹងរកបានដោយងាយនរណាក៏មិនចូលចិត្តពាក្យស្ដីបន្ទោសដែរកុំចូលចិត្តស្ដីថាឲ្យគេពេកបើខឹងឲ្យឆាប់បាត់បើខ្សត់ឲ្យខំរកចង់ដឹងចរិតពិតរបស់មនុស្សចាំមើលពេលមានអំណាចក្នុងដៃភាពជោគជ័យកំពុងទន្ទឹងរង់ចាំអ្នកតស៊ូព្យាយាមទាំងឡាយអ្នកបោះបង់អ្នករត់ចោលទាំងឡាយមិនមានឈ្មោះក្នុងបញ្ជីទទួលជ័យលាភីទេកុហកគេបានម្ដងពីរដងតែមិនអាចកុហកគេរហូតបានទេ